ខណៈកម្ពុជាបាននឹងកំពុងតែធ្វើជាប្រធានដឹកនាំកិច្ចប្រជុំកម្ពូលអាស៊ានលើកទី3ជាប្រវត្តិសាស្ត្ររបស់ខ្លួនតើអ្នកដឹងទេថាមកទល់ពេលនេះមានមេដឹកនាំពិភពលោកកម្ពូលកម្ពូលណាខ្លះដែលកំពុងតែមានវត្តមាននៅលើទឹកដីនៃប្រទេសជានៃចក្រកម្ពុជាហើយតើតើក្នុងនាមជាពលរដ្ឋកម្ពុជាតើអ្នកមានមោទកភាពដែរឬទេ នាំមកជូនលោកអ្នកដែរភេសជ្ជៈប៉ូវកំពុងរ៉េតអែនខ្លាំងដែលមិនធ្លាប់មានព្រីមៀមផាកគម្រោងដីលោកខ្នាតវិឡាជិតស្ដាថ្មីបញ្ចុះតម្លៃរហូតដល់15%បូកបន្ថែមការកាត់ប្លង់រឹងជូនដោយឥតគិតថ្លៃព្រីមៀមផាកជាទីរស់នៅនិងវិនិយោគដល់អបំផុតរបស់លោកអ្នកសូឡាអិនជីពីអេសតិចណូឡូជីខេបូឌីផ្គត់ផ្គង់ឧបករណ៍ជីពីអេសនិងកាមេរ៉ាសវត្ថិភាពក្នុងយានយន្តទូទាំងប្រទេស អាហារបបនសរាយសមុទ្រNNP ជាផលិតផលសហរដ្ឋអាមេរិកទទួលស្គាល់គុណភាពនិងស្តង់ដារលេជិនកែប្រីសតបុតពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិឱកាសទិញដីក្បែរក្រុងកំពតពីគម្រោងលំនៅឋានកំពតថ្មីបងប្រចាំខែត្រឹមតែ90,900ដុល្លារទំហំដីចាប់ពីដបម៉ែត្រគុណ23.5ម៉ែត្រឡើងទៅតម្លៃត្រឹមតែ7,900រយដុល្លារជាមួយនឹងការថែមជូននៅរបងសសរបេតុងមួយជុំ iForbe ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ដេប៉ូបោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន iForbe លើកពី Cloud POS បណ្ដាមេដឹកនាំកម្ពូលរបស់ពិភពលោកនិងមេដឹកនាំតំបន់អាស៊ានបានធ្វើដំណើរមកដល់ប្រទេសកម្ពុជាជាបន្តបន្ទាប់ដើម្បីចូលរួមកិច្ចប្រជុំកម្ពូលអាស៊ានលើកទី 40 និង 41 និងកិច្ចប្រជុំពាក់ព័ន្ធជាច្រើនទៀតគិតត្រឹមរសៀលថ្ងៃទី 12 ខែវិច្ឆិកាឆ្នាំ 2022 បណ្ដាមេដឹកនាំពិភពលោកជាច្រើនរូបកំពុងតែមានវត្តមាននៅក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជា ទី 1 ប្រធាននាយកដ្ឋានសហរដ្ឋអាមេរិកលោកJoe Biden ទី 2 នាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida ទី 3 នាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Anthony Albanese ទី 4 លោក Justin Trudeau នាយករដ្ឋមន្ត្រី Canada ទី 5 អនុប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌា លោក Jagdeep Dhankhar ទី 6 អគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres ទី 7 ប្រធានាធិបតីកូរ៉េខាងត្បូងលោក Yoon Suk-yeol ទី 8 នាយករដ្ឋមន្ត្រីចិនលោក Li Keqiang ទី 9 រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergei Lavrov និងទី 10 បណ្ដាប្រមុខរដ្ឋមេដឹកនាំសំខាន់ទាំងអស់របស់
ប្រទេសក្នុងតំបន់អាស៊ាន នាំ មក ជូន លោក អ្នក ដោយ ភេសជ្ជៈ ប៉ូវ កម្លាំង Red End ខ្លាំង ដែល មិន ធ្លាប់ មាន Premier Pack គម្រោង ដោយ លោក ខ្នាត វីឡា ជិត ស្តាត ថ្មី បញ្ចុះ តម្លៃ រហូត ដល់ 18% បូក បន្ថែម ការ កាត់ ប្លង់ រឹង ជូន ដោយ ឥត គិត ថ្លៃ Premier Pack ជា ទី រស់នៅ និង វិនិយោគ ដ៏ ល្អ បំផុត របស់ លោក អ្នក Solar and GPS Technology Cambodia ផ្គត់ផ្គង់ ឧបករណ៍ GPS និង កាមេរ៉ា សុវត្ថិភាព ក្នុង យានយន្ត ទូទាំង ប្រទេស អាហារបពន សរាយសមុទ្រ NNP ជា ផលិតផល សហរដ្ឋ អាមេរិក ទទួលស្គាល់ គុណភាព និង ស្តង់ដា Legend Cap Resort បទពិសោធន៍ ថ្មី នៃ ការ ស្នាក់ នៅ ជាមួយ ធម្មជាតិ ឱកាស ទិញ ដី ក្បែរ ក្រុង កំពត រីក គម្រោង លំនៅ ឋាន កំពត ថ្មី បង់ ប្រចាំ ខែ ត្រឹម តែ 99 ដុល្លារ ទំហំ ដី ចាប់ពី 10 ម៉ែត្រ គុណ 25 ម៉ែត្រ ឡើង ទៅ តម្លៃ ត្រឹម តែ 7,900 ដុល្លារ ជាមួយ នឹង ការ ថែម ជូន នៅ របង សសរ បេតុង 1 ជុំ i4b ប្រព័ន្ធ គ្រប់គ្រង ទិន្នន័យ អាជីវកម្ម សម្រាប់ ដេប៉ូ បោះដុំ ហាង លក់ ទំនិញ និង ភោជនីយដ្ឋាន i4b លើក ពី cloud pos